អនុញ្ញាតស្វាគមន៍ប្រិយមិត្តទ្រទស្សនិកជនជាទីមេត្រីមកកាន់កម្មវិធីព័ត៌មានសិល្បៈកំសាន្តរបស់ទ្រទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majora Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងតារាកំ plaign ដែលមានមេតូចល្អិតគឺនីក្រិនបានទទួលកូនស្រីម្នាក់ទៀតហើយដែលគួរឲ្យស្រឡាញ់តារាកំ plaign ប្រុសដែលមានមាតល្អិតតែសម្ដីធំលោកទេសសុជនហើយនីក្រិនត្រូវបានមហាជនស្គាល់យ៉ាងច្បាស់តាមរយៈការលេចមុខនៅតាមកញ្ចក់ទូរទស្សន៍នានាដោយនៅក្នុងនោះរួមអាជីពជាមួយនឹងតារាកំ plaign នីកុយហើយក៏ទទួលបានការគាំទ្រខ្លាំងពីសំណាក់មហាជនផងដែរដោយឡែកបើងាកមកជីវិតឯកជនវិញគេសម្គាល់ឃើញថានីក្រិនហាក់មានសុភមង្គលពេញដែរជាពិសេសក្រោយពេលដែលបានរួមរស់ជាមួយនឹងប្រពន្ធទី2របស់លោករហូតទទួលបានចំណងដៃកូនប្រុសស្រីជាច្រើនអ្វីដែលកាន់តែធ្វើឲ្យឪពុករូបនេះសប្បាយរីករាយទៅទៀតនោះគឺនៅថ្ងៃទី11ខែកញ្ញាយប់មិញនេះភរិយារបស់លោកបានសម្រាលកូនស្រីដ៏គួរឲ្យស្រឡាញ់ម្នាក់ដែលមានមុខមាត់ដូចជានីក្រិនតែម្ដងបើតាមប្រភពជិតស្និទ្ធនិងតារាកំ plaign នីក្រិនបានបង្ហាប់ថាកូនស្រីរបស់នីក្រិនមានឈ្មោះថាសកុនបញ្ញាដោយសម្រាលនៅមន្ទីរពេទ្យឯកជនមួយនៅក្នុងរាជធានីភ្នំពេញកាលពីវេលាម៉ោង8យប់មិញនេះប្រភពដដែលបន្តថាបើគិតទាំងកូនទៅតែនឹងកើតនេះនីក្រិនមានកូនទាំងអស់4នាក់ប្រុស2ស្រីពីដោយនៅក្នុងនោះមានកូនប្រុសរបស់ប្រពន្ធដើមមួយនាក់ហើយបច្ចុប្បន្នកំពុងរស់នៅជាមួយម្ដាយរបស់ខ្លួននៅឯខេត្តព្រះសីហនុមុនពេលប្រពន្ធតារាកំ plaign រូបនេះសម្រាប់កូនក៏ធ្លាប់ធ្លាយដំណឹងពីការពពោះកូនទី4ប៉ុន្តែដំណឹងនេះត្រូវបាននាយក្រិនច្រានចោលវិញដោយលោកលើកឡើងថាដំណឹងពពោះនោះគ្រាន់តែជាការបង្ហោះលេងលើបណ្ដាញសង្គមប៉ុណ្ណោះទោះជាយ៉ាងណាក្ដីដំណឹងនេះមិនអាចលាក់ចិត្តឡើយគឺត្រូវបានធ្លាយនៅថ្ងៃសម្រាប់នេះតែម្ដងធ្វើឲ្យនាយក្រិនមិនអាចប្រកែកបានឡើយប្រិយមិត្តទូទស្សនិកជនជាទីមេត្រីគួរជម្រាបដែរថានីក្រិនគឺបានសាងគ្រួសារជាមួយនឹងភរិយាថ្មីអរិយាពេល5ឆ្នាំមកហើយក្រោយពីបានលែងលះជាមួយប្រពន្ធដើមក្រុមហ៊ុន Majora Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធមួយជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majora Property